សួស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះផងដែរយើងសម្រាប់ពិការងារហើយអ្នកខ្ញុំក៏ចង់ណែនាំអំពីពុកម៉ែបងប្អូនទាំងអស់គ្នាមកសាកល្បងជាមួយនឹង Hot Pot ក្តាមស្រ াই យើងម្ដងដែរពីមួយឡាយបងប្អូនធ្លាប់តលឺថា Hot Pot ជាមួយនឹងគ្រឿងសម្បត្តិប្រភេទបង្គាមឹកឬក៏ប្រភេទបង្កងសាច់គោសាច់ជ្រូកអីជាដើមឥឡូវនេះខ្ញុំចង់ណែនាំបងប្អូនមកសាកល្បងជាមួយនឹង Hot Pot ក្តាមស្រ াই យើងវិញម្ដង ជាត្បូងគឺយើងធ្វើការបេះបន្លាយសិនហើយបន្លាយ phosphory យើងនឹងគឺអត់មានបេះនៅណាឆ្ងាយទេគឺជាប្រភេទបន្លាយដែលនឹងខ្ញុំដាំនៅលើដបផ្កានេះខ្ញុំបន្តតែម្ដងហើយមករយៈនេះមានរឿងក្តៅបន្តិចដែរដល់ពេលអញ្ចឹងទៅធ្វើឲ្យបន្លាយយើងរៀងស្វិតអ្នកមួយជាប់រវល់នឹងជាមួយនឹងការងារផងក៏មិនសូវបានជាសាយទឹកអីញឹកញាប់ដែរ តែក៏មិនជាបញ្ហាដែរបลายយើងគឺនៅតែមានគុណភាពល្អហើយនេះគឺជាប្រភេទបลายថ្មីមួយទៀតដែលភាសាបរទេសគេភាច្រើនហៅថា펄리ឡាហើយបងប្អូនខ្មែរយើងភាច្រើនហៅថាលងកូរ៉េដែលប្រភេទបลายនេះដែរគឺល្អសម្រាប់សុខភាពយើងមែនតែន បន្ទាប់ពីយើងបេះមឡាយរួចហើយយើងក៏ងាកមកធ្វើការស ্লাই ជាមួយនឹងសាច់ត្រីរបស់យើងវិញម្ដងហើយប្រភេទត្រីនេះផងដែរគឺនាងខ្ញុំជ្រើសយកប្រភេទទេតោះដែលនាងខ្ញុំទិញនៅផ្សារក្បែរផ្ទះនេះឯងហើយអស្ចារ្យផងសម្រាប់វគ្គនេះនាងខ្ញុំមិនបានប្រើស្រោមដៃក្នុងការហាន់សាច់ត្រីទេប៉ុន្តែយើងក៏បានយកសាច់ត្រីរបស់យើងទៅធ្វើការលាងទឹកសម្អាតឲ្យស្អាតល្អ បន្ទាប់ពីយើងលាងទឹករួចហើយយើងក៏បានយកសាច់ត្រីរបស់យើងមកតម្រៀបនៅលើដុំទឹកកកដើម្បីរក្សាសាច់ត្រីឲ្យនៅរឹងស្រស់និងមានរសជាតិឆ្ងាញ់ឥឡូវនេះផងដែរយើងចូលដល់វគ្គលាងសម្អាតក្រុមខ្យងលិះរបស់យើងវិញម្ដងដែរការពីរម្សិលមិញខ្ញុំបានទៅឲ្យចំការហើយក៏បានឃើញបងប្អូនរបស់យើងដែលនោះនៅតាមដងតលេហ្នឹងគាត់ធ្វើការរៀបរក ក្រុមเลี้ยงខ្យងនៅតាមដងទន្លេនេះឯងហើយនាងខ្ញុំក៏បានសុំទិញពីគាត់ហើយឃើញថាប្រភេទក្រុមเลี้ยงខ្យងរបស់យើងនេះគឺធំធំល្អមែនតែនដោយបងប្អូនបានឃើញនៅក្នុងរូបភាពនេះហើយហើយនាងខ្ញុំក៏មានចិត្ដច្រើនច្រាំរួចហើយចំនួន2ខាំផងដែរដែលនាងខ្ញុំធ្វើការលាជាមួយនឹងម្សៅសុបមួយស្លាបព្រាបាយម្លិះបន្តិច អត់ទឹកខ្មុំមួយសិលពីបាយរួចធ្វើការចបល់ជូគ្នាឲ្យសពល្អបន្ទាប់ពីចបល់ជូគ្នាសាប់ហើយគ្នាខ្ញុំយកសាច់ត្រីមកមូលជាដុំតូចៗហើយរៀបចំដាក់នៅក្នុងចានទុកមួយឡែកសិន ហើយ landing នេះដែរយើងចូលដល់វគ្គធ្វើការបង្កាត់ភ្លើងដើម្បីធ្វើការចំអិនទឹកសុបជាងវិញម្ដងហើយអ្នកខ្ញុំជ្រើសយកប្រភេទចង្ក្រានខ្ជុងដែលចាស់ចាស់ពីច្រាំងក៏តែងតែនិយាយថាការដាំបាយឬក៏ការស្លសម្លដោយការប្រើចង្ក្រានខ្ជុងគឺធ្វើឲ្យបាយសម្លរបស់យើងគឺមានរੂចជាតិឆ្ងាញ់ជាជាងការប្រើចង្ក្រាន gas ហើយគ្រឿងផ្សំយើងនេះដែររួមមានខ្ទឹមសខ្ញី chữ M មកទេក្រៀមនឹងគ្រឿងស៊ីឈွမ်းហើយបន្ទាប់មកយើងខ្ញុំដាក់ទឹកសុបមានចូលទៅបន្ទាប់មកយើងធ្វើការរំងាស់ទឹកសុបរបស់យើងឲ្យពុះល្អហើយក្រោកចោលរយៈពេលប្រហែលជា15ទៅ20នាទី ឥឡូវនេះផងដែរឃើញថាទឹកសុបរបស់យើងបានឆ្អិនល្អរួយរលហើយហើយយើងក៏លេខមកមើលបន្លាយយើងវិញម្ដងរួមមានដូចជាផ្សិនម្ជុលស្ពៃបកគោមរះក៏ដូចជាប្រភេទក្រុមក្ដាមខ្យងនិងសាច់ត្រីដែលយើងបានរៀបហើយដាក់នៅក្នុងចានជាមួយនឹងប្រហិតត្រីឃើញថាគួរឲ្យចង់ញ៉ាំមែនទែនពេលនេះគឺចូលដល់វគ្គដែលយើងត្រូវជ្រើសយកខ្យង ក្តាមកដោជាក្រុមលិះរបស់យើងធ្វើការដាក់ចូលទៅក្នុងទឹកសុបយើងហើយហើយនាងខ្ញុំជ្រើសយកប្រភេទក្រុមកដោជាប្រភេទលិះដាក់ចូលទៅក្នុងទឹកសុបយើងរៀងច្រើនបន្តិចជាពិសេសគឺលិះយើងនេះតែម្ដងដោយសារនាងខ្ញុំចូលចិត្តញ៉ាំលិះដែរហើយយើងក៏មានជាប្រភេទក្តាម ហើយគូនក្តាមនេះទូចតូចទេហើយយើងដាក់ចូលទៅក្នុងទឹកសុបរបស់យើងរួយធ្វើការក្របវាទុកមួយសន្ទុះដោយសារយើងចង់ឲ្យក្រុមក្តាមខ្យងរបស់យើងនឹងជាអិនល្អសិនឃើញថាអឺខ្យងក្តាមក្រុមរបស់យើងគឺជាអិនល្អហើយហើយឥឡូវនេះដែរគឺយើងយកបន្លាយយើងដាក់ចូលទៅក្នុងទឹកសុបវិញម្ដង ហើយសម្រាប់បន្លាយនេះផងដែរគឺនាងខ្ញុំគ្រាន់តែដាក់ឲ្យវាតុនតុនទេឲ្យងាយស្រួលញ៉ាំព្រោះនាងខ្ញុំអត់ចូចិត្តបន្លាយដែររលួយពេកទេគឺអត់សូវឆ្ងាញ់ហើយបន្ទាប់មកទៀតគឺយើងដាក់ប្រហិតត្រីយើងចូលទៅ ហើយយើងក៏មានជាផ្សិតមកជុលយើងផងដែរហើយអ្វីដែលពិសេសជាងនេះទៅទៀតនោះគឺជាមួយនឹងម្រះតែម្ដងកាន់តែលវិញតិចតិចអញ្ចឹងទៅគឺរឹតតែឆ្ងាញ់ដែរម្ដងបន្ទាប់មកយើងក៏យកសាច់ត្រីរបស់យើងមកកោវកោវវឹកជាមួយនឹងទឹកស៊ុបហើយចលក់ជាមួយនឹងទឹកត្រីកកកងរបស់យើងទៅឃើញថាឆ្ងាញ់មែនតែន